បាទជំរាបសួរបងប្អូនក្នុងបណ្ដាញសង្គមYouTube ទាំងអស់គ្នាបាទហ្នឹងហើយថ្ងៃនេះគឺខ្ញុំមកចែករំលែកឲ្យបងប្អូនស្គាល់នេះរុក្ខជាតិមួយប្រភេទហ្នឹងបងប្អូនណាសង្ឃឹមថាបងប្អូនស្គាល់ប្រឡាមែនទេនេះបងប្អូនណាអញ្ចឹងនៅស្រុកភូមិរបស់ខ្ញុំហៅឈ្មោះរុក្ខជាតិមួយប្រភេទហ្នឹងបងប្អូនណាហៅទៅដល់3ឈ្មោះហៅទី1ហៅជីអណ្ដាតក្រពើបាទទី2ហៅជី រណាបាទទី3ហៅជីបន្លាអញ្ចឹងនៅស្រុកភូមិរបស់បងប្អូនហៅមិនបងប្អូនណាប៉ុន្តែគឺជីរណាត្រូវហើយនឹងជីបន្លាត្រូវបងប្អូនអ្នកប្រការរបស់វាមានបន្លាតែបើជីអណ្ដាតក្រពើខ្ញុំគិតថាវាមិនសូវត្រូវបងប្អូនប៉ុន្តែគេហៅទៅវាដូចថាលក្ខណៈវាទូទៅណាជីអណ្ដាតក្រពើប្រុសអីបើតាមខ្ញុំដឹងក្រពើប្រហែលជាមិនមានអណ្ដាតទេបងប្អូនត្រូវអត់ ខ្ញុំដូចជាមិនឃើញក្រពើមានដាតទេបងប្អូនអញ្ចឹងបងប្អូនដឹងអត់ក្រពើមានដាតអត់បងប្អូនដូចអត់មានក្រពើเนาะឬក៏លក្ខណៈឋានដាតវាជ្រុះមកនេះមកដុះនៅនេះមិនដឹងទេបងប្អូនណាសុំទោះនិយាយលេងហ្នឹងឯងកុំឲ្យបងប្អូនហ្នឹងស្មុគស្មាញអញ្ចឹងហៅជីអណ្ដាតក្រពើបាទជីបន្លាឬក៏ជីរូណាបងប្អូនណា អញ្ចឹងគឺខ្ញុំចង់ប្រាប់បងប្អូនថាអត្ថប្រយោជន៍ជីរូណាឬក៏ជីបន្លានេះគឺវាជួយដល់សុខភាពយើងច្រើនមែនទែនបងប្អូនណាតាមការសិក្សារបស់ខ្ញុំរហូតដល់ជិត20មុខសម្រាប់សុខភាពរបស់យើងនៅពេលយើងយកទៅប្រើប្រាស់បងប្អូនណានៅពេលដែលយើងយកទៅប្រើប្រាស់អត្ថប្រយោជន៍ជីរូណានេះគឺវាជួយដល់សុខភាពច្រើន ហើយថ្ងៃនេះគឺខ្ញុំចង់ចែកចម្លែកបងប្អូនណាថ្ងៃនេះគឺខ្ញុំចែកចម្លែកឲ្យបងប្អូនដឹងពីវិធីធ្វើហើយជួយទៅព្យាបាលជំងឺបងប្អូនណាវាជួយច្រើនប៉ុន្តែខ្ញុំប្រាប់តែពីមុខឲ្យបងប្អូនទៅព្យាបាលជំងឺពីមុខឲ្យបងប្អូនវាច្រើនណាបងប្អូនខ្លាចប្រាប់ច្រើនអញ្ចឹងបងប្អូនលក្ខណៈថាបែកចាក់បងប្អូនណាលុះថារវើរវាយមិនដឹងថាយកទៅព្យាបាលជំងឺណាខ្លះវាច្រើនពេកអញ្ចឹងគឺខ្ញុំ ប្រាប់មួយដំណាក់កាលមួយដំណាក់កាលឲ្យបងប្អូនយកទៅប្រើអញ្ចឹងបងប្អូនអាចចាំវីដេអូក្រោយទៀតតើជីរូណានឹងវាជួយដល់សុខភាពអ្វីខ្លះទៀតចាំខ្ញុំអាចចែករំលែកបន្តទៀតបងប្អូនប៉ុន្តែថ្ងៃនេះគឺខ្ញុំលើកយកជីរូណានេះជួយដល់សុខភាពយើងពីមុខបងប្អូនណាទីមួយគឺវាជួយដល់បេះដូងបងប្អូនណាបញ្ហាបងប្អូនមានបញ្ហាជំងឺបេះដូងទី2បងប្អូនណាទី2គឺវាជួយដល់បងប្អូនមានបញ្ហាក្លិនមាត់ ចុងបងប្អូនណានេះអត្ថប្រយោជន៍របស់វាបញ្ហាក្លិនមាត់គឺបងប្អូនធ្វើតាមវិធីខ្ញុំបងប្អូនណាមានពីរយ៉ាងដែលយើងត្រូវធ្វើទី1បងប្អូនណាបេះស្លឹករបស់វាបងប្អូនណារាល់ៗព្រឹកនេះស្លឹករបស់វាពីទៅ3សន្លឹកបងប្អូនណាពីទៅ3សន្លឹកបងប្អូនបេះអាទំពារាល់ព្រឹកបងប្អូនណាទំពារឲ្យលេបកុំចាក់ចោលបងប្អូនណាអត្ថប្រយោជន៍របស់វាបងប្អូនណាទំពារឲ្យលេប បងប្អូនមានបញ្ហាក្លិនមាត់បងប្អូនណាបញ្ហាក្លិនមាត់ដោយសារបាក់តេរីដោយសារតែជំងឺអ្វីក៏ដោយបងប្អូនណាគឺក្លិនមាត់នៅពេលបងប្អូនមានបញ្ហាក្លិនមាត់បងប្អូនណាបងប្អូនបេះពី3សន្លឹកស្លឹករបស់វាបងប្អូនណាហើយទំពានៅពេលព្រឹកនៅពេលព្រឹកបងប្អូនណាឲ្យលេបទៅបងប្អូនណារាល់ព្រឹកបងប្អូនណាអញ្ចឹងរយៈពេលកន្លះខែទៅមួយខែបញ្ហាក្លិនមាត់របស់បងប្អូននឹងបាត់ហើយបងប្អូនណានេះស្លឹកហ្នឹងបងប្អូនណាជីរូណាហ្នឹងទី1
គឺយើងយកទៅស្លជាសម្លក៏បានដែរបងប្អូនណាសុំទោសគឺយើងយកទៅបង់ជាមួយសម្លបងប្អូនណាបង់ជាមួយសម្លបួនប្រាំសន្លឹកទៅដប់សន្លឹកប៉ុន្តែខ្លាចតែសម្លហ្នឹងគឺវាមិនត្រូវជាមួយនឹងជីហ្នឹងគឺបងប្អូនមិនបាច់ធ្វើអញ្ចឹងក៏បានដែរបងប្អូនណារាល់ពេលព្រឹកព្រឹកគឺបងប្អូនដាំទឹកក្តៅបងប្អូនណាដាំទឹកក្តៅឲ្យបងប្អូនចាក់ទៅក្នុងកែវបងប្អូនណារួចឲ្យបងប្អូនបេះស្លឹករបស់វាហ្នឹងបួនប្រាំសន្លឹកបងប្អ
ើងបានចាក់ចូលទៅក្នុងកែវបងប្អូនណារួចហើយបងប្អូនទុករយៈពេល5នាទីឲ្យវាចេញជាតិរួចហើយបងប្អូនបរិភពឲ្យជារៀងរាល់ថ្ងៃបងប្អូនណាបរិភពជារៀងរាល់ថ្ងៃជាប្រចាំគឺវាជួយបងប្អូនណាសម្រួលបងប្អូនណាបញ្ហាជំងឺបេះដូងបងប្អូនណាវាជួយការពារឬជួយព្យាបាលជំងឺបេះដូងបងប្អូនណាមានបញ្ហាជំងឺបេះដូងបងប្អូនណាអញ្ចឹងបងប្អូនដឹងស្រាប់ហើយអត្ថប្រយោជន៍ជីនេះបងប្អូនណាអញ្ចឹងវាជួយច្រើនហើយវាមិនជួយតែបញ្ហាបេះដូងឲ្យបងប្អូនគឺវាជួយជំងឺផ្សេងផ្សេងដូចជាជំងឺស្ទះសរសៃឈាមជួយបញ្ហាជំងឺបងប្អូនបញ្ហាទល់លាមកវាជួយជំរះជាតិពុលនៅក្នុងថ្លើមនិយាយទៅច្រើនណាបងប្អូនបើខ្ញុំរៀបរាប់គឺវាច្រើនប៉ុន្តែថ្ងៃនេះគឺខ្ញុំលើកយកតែពីរមុខដែលជួយជាបាល់ជំងឺរបស់យើងហ្នឹងគឺបញ្ហាក្លិនមាត់ហើយនិងបញ្ហាជំងឺបេះដូងបងប្អូនណា
chăng chăm video cõi chăm khi mà chạy chăm lấy cả tô năng chi năng tiệt tài dương ở dục tập chiêu ba chăm ngựa vây khla chăng à bóng phôn á chăng phần khâm tháp bóng phôn à vô lại bóng phôn á thả bây giờ chăng bóng phôn cầm mưa ở luôn bóng phôn á đam ba này cứ khi mà đam bóng phôn á đam đam hai cà rồi bảo viên bóng phôn dương cầm bẹt cháo bóng phôn á dương sọc chặt bẹt tại sực viên tháo bởi dương tàu cá cà viên là pi là viên chiu này bóng phôn á là pi là viên chiu huyệt đồ hai hai chi năng mình và bạn đam bóng phôn á việc đọc cái này mà đá mà trên ca mà đọc nó cái này nó trao mong bóng phố này dương mình 300 hoặc đã chi bản thêm như tiết bóng phố này đầy tự tiên nóng bóng phố này đầy phơi phơi của việc rô đây chẳng xuống đam mà bóng phố này chi nóng chẳng bóng phố thlọp nhằm hay nó thlọp đời tròn đẹp đăng ấy bóng phố này tại thạ bà gió ở bó viên bóng phố này xâm rạp ở sọc phía bóng phố này cứ trao mình tên chẳng cực nhóm chạy chẳng lê chung bóng phố này ở dương đăng bóng phố này bị thạ bà gió chi ẩn đạt cả bơ cả chi ở na bóng ôn á chẳng bay chung một bóng ôn hào chung một mùi na hay squal chung một mùi na cả bóng ôn squal bóng ôn á thành cảm đã bóng ôn squal lại và chẳng việc pin để dùng men tên chi năng bóng ôn á cứ tàu ca dục tàu ở ngao sạch mua năng bóng ôn á cứ việc đó là thả bây giờ tràn men tên còn thả bóng ôn mình thọc sắc xa mình toàn đừng chẳng á bóng ôn á chẳng ngày ní cứ nhưng mà chạy trong lít bóng ôn á rồi cứ nhưng mà sắc xa cứ bị chui chân mình tên ở sầm rạp ở sọc phía và bao giờ bà đang ở con bóng phố nó hạ chung bồi bóng phố ở sọc phía là o nó ngay bóng phố là pra tăng bị thi ở bọc nhưng bóng phố nó hằng chui đó là sọc phía và bóng phố chân mình tên bóng phố nó còn thể chi năng mùi mục sọc bóng phố nó bị chui đó là sọc phía và bao giờ chân mình tên bà đang ở chăm ở chụp nhưng ở video coi tiếp bóng phố nó bài bài ở sọc phía là o tặng học nia